បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាជាងវើតឡំមកកាន់វីដេអូថ្មីនៅក្នុង channel Like K មិនដល់ទីនៅក្នុង game PUBG Mobile អូខេប្រូទាំងអស់គ្នា PUBG update ឯទៀតហើយនេះខ្ញុំបើកមកចេញចឹងហ្មងប្រូទាំងអស់គ្នាហើយអ្វីដែលសំខាន់គឺខ្ញុំលេងទូរស័ព្ទដែល Zenfone My Pro M1 ហ្នឹងហើយគឺខ្ញុំលេងទូរស័ព្ទម៉ាកហ្នឹងទេគឺអត់មានទូរស័ព្ទផ្សេងមានតែ Pro ផ្សេងក៏បានសាក់សួរខ្ញុំដែរអំពីតើទូរស័ព្ទរបស់ខ្ញុំប្រើម៉ាកអីសម្រាប់ដែល run game ហ្នឹងចឹងហើយក៏ខ្ញុំបង្ហាញនេះគឺដែលសែនហ្វូនរបស់ក្រុមហ៊ុន Isuzu ហ្នឹងបើអស់ហ្នឹងហើយគឺខ្ញុំលេងតែ PUBG លេងរੂលេងអីចឹងអូខេឥឡូវយើងនឹងធ្វើការលេងហ្គេមហ្នឹងទៀតអីបាទហ្នឹងហើយអូខេហើយទូរស័ព្ទរបស់ខ្ញុំសូមបញ្ជាក់គឺវាសោយភ្លើងបន្តិចហើយប្រហែលអស់នេះឥឡូវឆែកមើលសិនថ្មវា 40% ហើយយើង record ផងអីផងបើថ្មវាបិលបាក់របាត្រឹម60ទៅ 70% គឺយើងលេង smooth ខ្លាំងមែនទែនហើយបើសិនជាបានសេវាកាន់តែល្អទៀតសេវាខ្លាំងអញ្ចឹង server វាធ្លាក់ទេអូខេឥឡូវយើងធ្វើដំណើរចុះទៅវាស្ថានភាពវាចុះចឹងហ្មងខ្ញុំអត់ដឹងថាពេលខ្ញុំពងឲ្យលេងខ្ញុំអត់វាអសូវអីហ្មងណាតែខ្លាចថាពេលយើងមើលវីដេអូហើយលោកវាតាក់អីអាចចឹងហ្នឹងហើយហើយសូមបញ្ជាក់គឺដែលខ្ញុំប្រើទូរស័ព្ទដែល Zenfone មក Isuzu ផងក្រុមមក Isuzu ដែល Zenfone Micro M1 ហ្នឹងហើយតែ RAM របស់វាគឺ 4G បើនេះហ្នឹងហើយដែល ROM របស់វា 64G គឺខ្ញុំទិញតម្លៃប្រមាណបើសិនជាប្រឹងថាចង់ដែរដឹងសូមជួយ comment នៅខាងក្រោមខ្ញុំនឹងប្រាប់ទៀតហើយអូខេមានបានអីទេបាទបានកំភ្លើងខ្លីដឹងយើធ្វើអីកបិតនេះធ្វើអីវិញអត់យល់ទេអត់យល់ទេមិនយល់ទេម៉ែមួយនេះពិបាកលេងណាស់បាទតែពិបាកលេងតែខ្ញុំចង់លេងហេវិញចឹងទៅវិញគ្មានស្អីផងឆប់ហើយប្រូអត់មានរੂហើយបាទជាតិហ្នឹងគេថាងប់ខ្មាស់គេបាទហើយងប់ឲ្យមានងប់ជាល្អងប់ខ្មាស់គេទៀតចុះបើមើលអត់មានកំភ្លើងអាខាមកដើមបងគេថាអនណាគេថាបានកំភ្លើងស្នប់មកដើមដែរបែមានសោះអីទេតែនេះសោះ reservoir ហ្មងហ៎សោះធម្មតាទេជិះគោមហ៎ព្រមលោតខ្ញុំខានលេងយូរហើយបងប្អូននេះណាចឹងខុសស្គងទៀតចុះ comment ស្អីទៅវិញអាយពងលេងហ្គេមអោតអូកោប្រាងប់ហើយងប់អូខេឈ្នះបងហើយអូឈ្នះអូខេឥឡូវយើងបានសាកសពឌូពីគ្នាហើយចាំដាក់បាញ់អស់វិញប្រូអាទៅចិត្តឲ្យស្ងប់កុំតន់បាញ់ញុំកុំតន់បាញ់ញុំកុំតន់បាញ់ញុំដាក់ក្លុបសិនអូខេតេងឈូប្រូលេខ2ដែលបានជួយខ្ញុំបាទកុំអីវិញងប់ទៀតមិញអត់ឈាមទីសិនទៅអូខេឥឡូវយើងបានអំហ្វន6ប្រូលេខ2ប្រហែលជាបាន2ខៀលហើយមិញខ្ញុំទៅមកខៀលទេក៏ចេញកាឡាមកចាញ់គេប្រហែលជាល្អទេបាទអូម៉ែមួយនេះវាពិបាករੂលរបស់មែនទេនៅខាងមុខមានឡានមួយចង់ប្រូបើកឡានប្រយប្រូអាចាំខ្ញុំបងប្រូកុំលឿនពេកបាទយើងមកជាមួយគ្នាត្រូវទៅជាមួយគ្នាហើយបើងប់ក៏ថាងប់ដូចគ្នាបាទអូខេក៏បើកជួសួរនេះចាំមើលក៏សិនគៀងណាប្រូកន្លែងប្រឡោះណាទេបើសិនតែជើងភ្នំអញ្ចឹងតោះរួចដែរចេះតែមានទេប្រូចេះតែមានមកមើលបើកហើយអូអានោះគេ snap ឆក់ងប់ចុះបើកឡាននេះហើយមានស្គមដាក់បាញ់ហើយបើកឡានមកតើវ៉ៃប្រូប្រូឯងបើកឡានទៅដល់ណាហើយប្រូបាញ់ឈ្នះគេណាស់អើក្រកភ្លឹងក៏តិចអីក៏អីចឹងណាមានស្អីស៊ីទេវគ្គនេះឆាប់ឆាប់ហើយក្រកភ្លើងខ្លីទៀតតោះយោទៅអត់បានទៅកុំអត់សោះចាតោះណាបាទមិញសង្ស័យតែចុះទៅគឺថាងាប់ហ្មងណាមានរួចបាទចុះបើកអានបើកឡើងដល់ណាវិញគោខ្លាំងហ្នឹងវិញ
Khơi. Lan à mày? Nghe là cái miếng đu bao cái này cái pin này anh ta ai nhá. Cái lấy mùi tội buôn không ai nhá, lên mùi tội pin nó thử ai ta ôi. Chẳng sai thì sẽ cũng còn bấy ra nấu quá luôn. Vì mà nước thế. Đang quay rồi ta đo nào hả? Cái ơi bro vẹn này cái thằng ai ca thế bà. Lên tại anh hơi cho bắt từ hơi cho hơi biến sai thiết nè biến ai xì là nè nghe cái mọi xì đây cái xì mà đây nó hot lẽ từ đó vậy nè từ lẽ chứ ngay nè chứ ngay từ lẽ ai xì mà từ lẽ này giáp mà ai sẽ mày đâu áo cơ hội pra còn ba đấy chọc gì mà gì ở trên đi ok pro lịch buôn còn gặp bông tại thuật đầm nà ấy pro lịch buôn pro lịch pi mà còn gặp bông ở trên slap bên đây này oh, còn mày có mày tao sân để dừng chui với các bà con internet đạt nhỉ chồng là rồi. Ở tôi mình drop mình và có tạo mình nước thì anh hạ bao tôi cho chứ vậy sao tụi chết sao và kịch anh khơi kia môn rồi mà nè từ kia khơi ai đi đâu mà rồi tí ngọt trả lời này. Ok đồ mộ trên khóc khóc đi mình sẽ nhầm tê mình là chia mà đông này nó có mọi ọt sao chiếm thôm đáy ok cho tiếc lúc có lại anh tử đặt bàn lần sai dụng crop còn là crop giả miền xì anh đưa ra không mà lôi à thì nè chạp mà nó dù pê mà ta mở chơi gặp lên lên kia vậy ở đây bán nha nè con sai ta mà chiến này bạn bán bay gặp lên tí ta mở hãy ngọt kia cái tháp ba này dan cho ta nhà cần chắc này xem vào rất tốt update đấy trong là sẽ có bao nhiêu kia thì top đi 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 rồi ọt sâu mình nước ban đấy bà đừng có tờ khai này ở đây mình bạn luôn ở Rolling tay mà đón hay là bò dương co miền tây cả ta thế là vậy bay ra cào vì nó sẽ là vậy mùi tưởng sọt miền tây com sọt khăng à pro này ban mưa com play chui chui lại nhẹ mùi với dân chợ pen chất chui lại nhẹ mùi và thà pen chất chui lại nhẹ mùi pro này khăng rất khăng đấy cuột và đói à nhà pen chất anh chui lại thiệt chào chui lên nữa bây giờ chơi cờ thái đây mày comment chế mà này nhưng mà sao chưa chết nè comment chế mà đấy là vía rương vía thông đông thế có rương phần năng đôi nhóm comment cho nông để video ông pro kệ chẳng còn có để gì mấy này mình tệ tôn đồng thiện bọn nên còn là cầm san nhá thì nhóm chờ comment lên đây nhóm chả tha tha tớ comment ấy comment mình từ
ប៉ះពាល់សិទ្ធិអ្នកដទៃណាគាត់ថាមនុស្សយើងមនុស្សយើងអញ្ចឹងមនុស្សយើងខ្មែរយើងអញ្ចឹងនិយាយខ្មែរយ៉ាងមិនទៅមនុស្សយើងអញ្ចឹងវាមានការប្រកាន់ច្រើនខ្ញុំអត់ជួលដែរអូខេឥឡូវយើងនឹងចេញតាររួចទេបាទឯងតឯងនេះបាទងាប់ឥឡូវហើយបាទផ្ទះចូលដែរដែរហក់ចេញពីប្លោះហ្នឹងទៅចាំកាលទៀតស្រូនមកអីដែរអាប៊ូនឹងមកទៀតក៏តែចូលផ្ទះវិញអាក៏ទេងាប់ខាបានលេងឡើយចូលផ្ទះសិនក្រាបលេងសិនបាទគេក៏អាចយើងចាក់ក្បាច់អាបត់វាមានន័យថាខប់រីរីអញ្ចឹងតោះចាក់ក្បាច់រួមអាខប់ស្រីវ៉ាវដល់កងបាទខប់ស្រីរីមែនទេចុះមកនៅសល់តែ18នាក់ទៀតទេបងប្អូនចង់បានជីខិនដល់នេះលេងមិនបានខ្ញុំបាក់ចិត្តហើយអានេះស្មានអត់មានមនុស្សអត់មានមនុស្សហ្នឹងខ្ទុះណាចុះមកលបងតង់ក៏ខ្ទុះហើយលបងតង់ក៏ខ្ទុះហើយខ្ទុះខ្ទុះហើយខ្ទុះខ្ទុះបែកហ្នឹងមិនភ័យអូនទូកន្លែងដែរដែរតោះជិះដំណើរជើងបាទតោះរស់សេចក្តីស្លាប់ទាំងអស់គ្នាតោះឲ្យផ្លូវនំអញ single អូនេះបែរមកក្រុមក្រោយយ៉ាងម៉េចវ៉ាអើយសំតបាយឆុយមកឯបាញ់ខលហូតវិញទៅទៀតចំវ៉ាអើយមាន2នាក់អូអានេះបើកឡាននឹងមិញហ្មងអូខេវីដេអូមួយនឹងដូចមានតែប៉ុណ្ណឹងបាទប្រូអានេះសូមអធិស្ឋានរកខាខ្ញុំដែលលេងហ្នឹងដោយសារខ្ញុំអត់ស្រួលខ្លួនមកនឹងហើយអត់សុខចិត្តអញ្ចឹងសូមអរគុណសម្រាប់ការតាមដានដោយសារតែខ្ញុំអត់ចង់បានបាត់បង់នៅវីដេអូអញ្ចឹងជួយមើលខ្ញុំផងសូមអរគុណសូមគោរពនឹងជំរាបលា